ស្រីប្រិយមិត្តក្នុងបណ្ដាញ YouTube ទាំងអស់ឥឡូវជួបជាមួយនឹងឆានែលរបស់ខ្ញុំបាទបន្តទៀតនៅក្នុងថ្ងៃនេះខ្ញុំបាននឹងលើកយកមេរៀនមួយទាក់ទងនឹងការដោនឡូតបទចម្រៀងដោយមិនអោយចុចកូពីរ៉ៃហើយយើងដោនឡូតក្នុងប្រព័ន្ធច្រំហើយយើងអាចស្វែងរកបទចម្រៀងច្រើននៅក្នុងប្រព័ន្ធច្រំប៉ុន្តែយើងបិទដោយសារបទចម្រៀងខ្លះវាមិនអាចចុចកូពីរ៉ៃទេដូច្នេះពេលដែលយើងយកផុសក្នុងហ្វេសប៊ុកឬផុសក្នុង YouTube គឺបទចម្រៀងហ្នឹងគឺចុចកូពីរ៉ៃទេមិនដូចយើងយកបទចម្រៀងខ្លះពីគេតែយើងយកបទចម្រៀងខ្លះពីគេយើងដូចបទខ្លះគឺវាជាបំផាមពីគេដូច្នេះគេអត់ឲ្យយើងរលួយទេដូច្នេះពេលដែលយើងផុសក្នុង YouTube YouTube នឹងវាអត់អនុញ្ញាតឲ្យយើងរលួយពីនឹងគេដោយសារយើងជាប់នឹង copyright claim ហើយ copyright claim ហ្នឹងអាចជាប់ដូចជាទៀត តែយើងចាក់បទចម្រៀងគេក៏យើងក៏ថាខ្ញុំកំពុងនិយាយហ្នឹងតែនៅលើបទចម្រៀងគេមកក្រៅក៏វាអាចជាប់ copyright ដែរហ្នឹងហើយឧទាហរណ៍ថាខ្ញុំកំពុងតែនិយាយអញ្ចឹងសត្វតែគ្មានគេចាក់បទចម្រៀងក្បែរខ្ញុំអញ្ចឹងក៏វាជាប់ copyright ដែរអញ្ចឹងធ្វើឲ្យបទចម្រៀងហ្នឹងគឺអ្វីដែលខ្ញុំកំពុងតែធ្វើហ្នឹងគឺអត់អាចអនុញ្ញាតឲ្យរលួយទេណា ແລະແນ່ຕ້ອງຄືຕະປະຍັດແດກຫຼາຍນຶງໃຫ້ຈິບໃສ່ແນ່ໄດ້ຖືບລ็อกຖືອີ່ນັ້ນເພິ່ນຍັງຖືບລ็อกຄືເພິ່ນຈັ່ງບໍ່ຈັບຄູປີຣາຍນະອີ່ອັດຖ້າໄປຖືເຕືອບໍ່ອາດຈັບຄູປີຣາຍຖ້າຍັງຢູ່ຢູ່ວິດີໂອໄປເກຍັງຄືຍິພ້ອມໃນ គឺมันអាចទេណាដូចខ្ញុំអត់ជាប់អនុវត្តហើយគឺពេលដែលខ្ញុំធ្វើបែបហ្នឹងគឺ YouTube អត់អនុញ្ញាតឲ្យយើងរលួយទេណាប៉ុន្តែមានទីដែលខ្លះគេធ្វើទៅប៉ុន្តែមិនដឹងថាគេអាចទទួលបានទេប៉ុន្តែខ្ញុំគឺអត់ធ្វើអត់បានទេខ្ញុំធ្វើវាគ្រប់លក្ខខណ្ឌអស់ហើយដល់ពេលខ្ញុំទៅស្នើសុំពី YouTube ខ្ញុំបាទអរគុណទៅយើងចូលមកកាន់Google ជ្រុំរបស់គ្នាទៅយើងទីកាន់YouTube Studio ណា YouTube Audio នឹងយើងកាន់YouTube Studio នឹងគឺយើងបើនៅក្នុងភាសាខ្មែរយើងគឺ ไอ้บอกเลยว่าเดี๋ยวนี้มันไปวันนี้จบแล้วนี่มั้งยังติดกันยูทูบส่วนตัวไปยังมั้งนี่ยังมีจิ๊กไลน์มาดูสามารถทำมาทำไมกันมั้ง ក្មេងទាំងអស់អូខេយើងអាចចុចលេខនេះក៏បានយើងមានជំនាញខាងសំឡេងអាចចុចលេខនេះក៏បានអាចការរលួយគឺយើងឃើញនេះស្តូឌីយ៉ូ YouTube អូខេចុចលេខនេះមកដល់មកវានឹងវិលបន្តិចសូមចាំបន្តិច ហើយជាតេតុងអ៊ីនធឺណិតអូខេដែរអញ្ចឹងយើងនឹងចូលក្នុងផ្ទៀងគ្រប់គ្រងរបស់ទុបពោះរបស់យើងអូខេអូខេយើងមកឡើងនេះយើងទាញមកក្រមនេះយើងឃើញឡើងនេះយើងឃើញវាមានស្តេបជាច្រើនហ្នឹងមានចំណុចច្រើនដែលយើងត្រូវមើលនេះមានវាមើលទាញមកក្រមមកយើងឃើញក្រាក់ក្លែង បានឡៃសំឡេងក្នុងសំឡេងហាលីវរីសស្តូឌីយោហ្នឹងអញ្ចឹងយើងចុចនឹងឡៃនេះមកចុចនឹងឡៃនេះមកយើងនឹងឃើញបទចម្រៀងនឹងបទចម្រៀងច្រើនមានបទចម្រៀងពេលយើងដាក់មកគឺមានរឿមនឹងអេលិចនេះមកប្រភេទគេហើយមានបទចម្រៀងគេមាន
chơi là chuyện mình chơi đấy nên ai chơi là tâm rồi ok đi vậy nhỉ bình chất bật nát như đạo mò nó có thằng là kiếm bạn sleepy clear đi mò này thì giờ về viết đã thành ra mùa với cái bẹp mùa nghịch thì gọi bẹp còn thì mong về đấy đây về chơi nó nát đấy về từ ok này miền Cusa nè liệt mặt Cusa mình thấy những ai vô về từ thôi chỉ biết ô bàn này cái Moro nhỉ biển dương cắt to cái đấy đây dương cắt to đã chỉ là sầm lê này miền sầm lê mình đấy mình sẽ lấy tự mình lấy đấy này chỉ cái biết tôi dùng hot âm nhạc lấy như thì bạn cũng cảm thấy đẹp thế giới như anh đang lùi biết tiền vô bóng cứ dùng anh vô biết tập cái phạm bản đấy ai được không tu sắp được cái đấy cứ dùng tu sắp cứ dùng chụp cho được cái là cùng vào trong máu dùng miền tâm cùng vào trong máu và tâm máu dùng xanh xanh up à còn bao nhiêu YouTube bao nhiêu tới những ảnh download bây giờ được không thì miễn được hết được không bây giờ mình chơi tới phần tay là xa là mê riêng cho bạn tên mang riêng để tôi có thể sắp lại thế anh xong là rụng tiền có trong bài của riêng để tôi sắp lại được nhé phần đặc biệt ở mình cùng mình tới những ai chỗ thật lòng cũng có trông được không tu sắp ấy thì ảnh download bạn được nhé anh mê riêng có trong bạn thử bây giờ bằng hai nhé để tôi
មានក្រោយនេះគឺអាចធ្វើក្រោយតែតែពេលវាខ្ញុំអត់ទៅមានពេលខ្ញុំធ្វើវីដេអូជាលក្ខណៈជំហានជំហានតាំងហើយបើជាមានក្រោយខ្ញុំបាននឹងធ្វើតទៅនឹងការដោនឡូតពីតាមទូរស័ព្ទអស់ណាហើយតទៅនឹងការកាត់ក្បាលវីដេអូក្នុងទូរស័ព្ទដែរហើយតទៅនឹងការកាត់ក្បាលវីដេអូក្នុងកុំព្យូទ័រអញ្ចឹងដូចគ្នាដែរចែកអរគុណច្រើនសម្រាប់ការទស្សនាហើយអ្នកនរគ្នាកុំភ្លេចជួយចែក Subscribe ដល់ Channel របស់ខ្ញុំផងហើយដើម្បីលើកទឹកចិត្តបានខ្ញុំបាទធ្វើវីដេអូក្រោយទៀតសូមអរគុណសូមជម្រាបលា